សង្ខារសត្វទាំងឡាយតែងតាបែកលាយរលាយសោះសូនធម្មតាទុំខាងអង្គនៃចាំងអង្គនៃតាជាត្រៃលាំងខេណាໃນສົງສາລະວັດຮູບປັງຕົກຄັງຮຽງຮຽງຖ້າໄດ້ຈັ່ງມັນປຽງຕາຍຕາລຽງຖອດທັງນາຕາມັນແມ່ນລະບົງຄວນປະກອດມັນອາດຍານັງຄອດກົມນັດបានទេយោវអង្គនន់ណាយចូលកុំប្រមាទឡើយអ្នកកាយត្រូវគិតក្នុងគ្នាព្រំសង្ខារខណ្ឌកាន់មិនគិតទេអង្គតលចូលរេតាមតាដងហំបាសាសាំងបងឆងក្រោយត្រង់ងើបដាំព្រះជន្មគំរុកគ្រប់បែតសិបឆ្នាំវសា45ចាប់ពីព្រះអង្គត្រង់ត្រាស់យាមថ្ងៃអង្គព្រៀងអរុណរៀងរៀងថ្ងៃពេញបូរមីខែពីងសាងច្បាស់ព្រះធាងកវនតាំងដាំងព្រះជន្មសង្ខាក្នុងឆ្នាំមសាញ់បញ្ចស័ងចន្លោះដើមសាឡាំងក្បែរក្រុងកុសិនារាត្រង់ចូលនៅពីញគ្មានភពតនហាសោយបរំមកសុខខាគ្មានសាកើតស្លាប់ពីងសាងខំបោជីអង្គភិលាំងខិតតកាឆ្លងមហាផតសោះតាមលំដាប់ចាប់ពីប្រសូតរហូតត្រាស់ដឹងលំត្រង់បរិញ្ញាពីអង្គព្រះងាត្រង់មានមានអង្គភិលាំងបីនឹងចាប់សោតរហូតត្រាស់ដឹងនឹងត្រង់ណែនពីនមានពេញបរមីThank you.
សុខចូលចងចាំទុកឆ្នាំចសួស្តីមីយាខែពីសាងថ្ងៃពេញបរមីលោកថ្ងៃត្រាស់ដឹងនឹងពីសាខាដែរណាថ្ងៃពុតទឹកពេញបរមីទិញសាងសួស្តីនៃឆ្នាំរកានឹងក្រុងលាចាងដំព្រះជន់សំខាយាមថ្ងៃអង្គទីពីសាងពេញបរមីឆ្នាំមសាញ់បាញ់ជាសាំងនេះជាអង្គទីលាក់ខតកំហុំសំខៃអង្គទីសមាចាជុនប្រងស្រីចាំអង្គទីលាក់បីព្រះចិនស្រីហើយណាសូមប្រន់នៃបាត់ផ្សព្វផ្សាយថ្វាយអង្គព្រះមុននិនពិនលោកាចំរើនកុសលផលបុញយ៉ាងចេតនាតាមព្រះពុទ្ធណាដេញការទេសនាផ្ដែផ្ដាំ